្ងៃខួបកំណើតត្រូវញ៉ាំនំខេកតែរឿងមួយនេះមានប្រវត្តិមកពីណាដែរសម្រាប់រឿងមួយនេះដែរបានចាប់ផ្ដើមតាំងពី 3,000 ឆ្នាំមុននៅប្រទេសក្រិកសម័យបុរាណមាននំខេកនៅថ្ងៃខួបកំណើតនេះផ្ដើមមកពីការគោរពរបស់ទេវតាស្រីអាធេមីសអាធេមីសនឹងគឺជាទេវតាមួយរូបក្នុងចំណោមទេវតាផ្សេងទៀតដែលគ្រប់គ្រងឋានព្រះច័ន្ទរៀងរាល់ឆ្នាំនៅថ្ងៃខួបកំណើតទេវតាអាធេមីសប្រជាជនក្រិកនាំគ្នាធ្វើនំមួយនេះជានំខេកដែលមានរូបរាងមូលដោយព្រះច័ន្ទហើយពួកគេក៏បានយកទៀនមកអុជពីលើដើម្បីឲ្យទេវតាអាធេមីសនឹងបានមើលឃើញនំរបស់ពួកគេតាមរយៈពន្លឺពីភ្លើងទៀនហ្នឹងនំខេកសម័យហ្នឹងគឺតប៉ែតអត់ឡើងដោយសម័យឥឡូវទេដោយសារតែអត់មានម្សៅឡើងនំមួយហ្នឹងដែរត្រូវបានធ្វើពីម្សៅទឹកខ្មុំពងទាទឹកដោះគោហើយនិងប្រេងអូលីវអ៊ុយសម្រាប់ប្រជាជននៅចក្រភពរ៉ូមវិញពួកគេបានប្រើប្រាស់នំខេកនៅថ្ងៃរៀបអាពាហ៍ពិពាហ៍ផងនិងថ្ងៃខួបកំណើតគម្រប់50ឆ្នាំផងតែចំនួនហ្នឹងបើយើងមិនមែនជាអ្នកមានយើងអត់មានថ្ងៃខួបកំណើតទេឪពុកម្ដាយបង្កើតកូនមកអត់ចាំថ្ងៃកើតរបស់កូនផងដោយសារតែរវល់ធ្វើការងារពេកចឹងហើយតើតាអ្នកមានបានមានថ្ងៃខួបកំណើតព្រោះឪពុកម្ដាយចាំថ្ងៃកើតរបស់ពួកគេច្បាស់ណាស់ដល់ឆ្នាំ1500ប្រជាជនអាល្លឺម៉ង់បានយកថ្ងៃខួបកំណើតធ្វើជាថ្ងៃរបស់ក្មេងៗថ្ងៃខួបកំណើតរបស់កូនខ្លួនមានពិធីជប់លៀងក្មេងៗមកលេងពេញណឹងមាននំញ៉ាំមានអាហារញ៉ាំហើយក៏មាននំខេកដែលមានរសជាតិឆ្ងាញ់ចាំទទួលក្មេងៗដែរដែរខុសត្រង់ថាចែនំខេកសម័យឥឡូវអត់ទៀនភ្លាមភ្លុំភ្លាមតែម្ដងនំខេកសម័យមុនវិញពេលអត់ទៀនត្រូវទុកឲ្យទៀននឹងឆេះអស់សិនលឺភ្លើងទៀននឹងដេញគ្រោះអាក្រក់បិសាយអាក្រក់ផ្សេងផ្សេងតើតើទៀននឹងរលត់អស់បានក្មេងៗអាចញ៉ាំនំខេកនឹងបានទំលៀមទម្លាប់មួយនេះរបស់ប្រទេសអាល្លឺម៉ង់បានសាយភាយបន្តិចម្ដងបន្តិចម្ដងរហូតដល់ពីពេញពិភពលោកដល់សម័យឥឡូវក្នុងថ្ងៃខួបកំណើតមិនថាក្មេងមិនថាចាស់គឺសុទ្ធតែមានវត្តមាននំខេកតើអ្នកទាំងអស់គ្នាវិញក្នុងថ្ងៃខួបកំណើតចូលចិត្តញ៉ាំអ្វីដែរ Complete Comment នៅខាងក្រោម